ទស្សនិកជនជាទីមេត្រីយើងបានតទៅទស្សនាជាមួយនឹងកម្មវិធីបន្តទៀតនេះគឺតទៅងទៅនឹងចាតារាសម្ដែងនឹងជាតារាម៉ូដែលមួយរូបគឺលោកឈួនពលឺដែលទស្សនិកជនមួយចំនួនគឺបានស្គាល់គាត់ហើយតាមរយៈខ្សែភាពយន្តក៏ដូចជាការបង្រៀននៅក្នុងការវិធីបង្រៀនមួយចំនួនប៉ុន្តែក្រោយមកគាត់បានបាត់មុខមួយរយៈទៅពីវិស័យសិល្បៈ ហើយការវិលតឡប់របស់គាត់នេះផងដែរទ្រុតិសនិកជនឃើញថាមកជាមួយនឹងលើកពីននៅក្នុងកម្មវិធីសៃវៀនមហូបអាហារដែលជាកម្មវិធីមួយរៀបចំធ្វើឡើងដើម្បីប្រគល់ប្រជែងទៅលើចាគឺសម្រាប់ អ្នកសិល្បៈជាច្រើនដែលគាត់មានស្នាដៃទៅលើការធ្វើមហូបអាហារហើយក្រុមនោះផងដែរលោកឈួនពលឺក៏ជាអ្នកដែលឈ្នះនៅក្នុងកម្មវិធីនៅระดับកាទី3នេះផងដែរលំអិតនៅព័ត៌មាននេះយើងទៅទស្សនាក៏ដូចជាស្ដាប់នៅការលើកឡើងរបស់គាត់តាមរយៈសារអេលិចត្រូនិកដូចតែទៅ បន្ទាប់ពីបានមកពីសិល្បៈអស់មួយរយៈពេលលោកឈួនពលឺដែលជាតារាសម្ដែងនិងជាតារាបង្ហាញ mode បានប្រើត្រឡប់ចូលសិល្បៈវិញជាមួយនឹងចៃលីភីម្ចាស់ពីនៅក្នុងកម្មវិធីសង្វៀនមហោបរដូវកាលទី3ដែលនេះគឺជាជាជំនះថ្មីស្រឡាងមួយទៀតដែលលោកទទួលបានដោយលោកកបានប្រាប់ BTV យើងតាមរយៈសារអេលិកត្រូនិក Telegram ទំនាក់ទំនងទៅនឹងការប្រលោកក្នុងវិស័យសិល្បៈ គីបសិះគឺពេលរង្វាន់ដែលលោកទទួលបានថ្មីថ្មីនេះបាទបន្ទាប់ពីខ្ញុំបានផ្អាកនៅការងារសិល្បៈអរិយៈពេល3ឆ្នាំមកនេះគឺខ្ញុំក៏ទទួលចូលវិញនៅឆ្នាំ2021នេះហើយខ្ញុំក៏បានចូលប្រកួតនៅកម្មវិធីសង្វៀនមហោបរហូតមកបានឈ្នះរង្វាន់ បាទគឺពានរង្វាន់លេខ1ពីគណៈវិធិសង្វៀនមហោមអ ਵਾਈ ដែលសបាយចិត្តនិងរំភើបសម្រាប់ខ្ញុំដែលខ្ញុំបានចូលប្រឡងនៅក្នុងវិស័យសិល្បៈកឡុងមកនេះគឺតាំងពីខ្ញុំប្រឡង ដំបូងគឺខ្ញុំបានទទួលពានលេខ1នៅឆ្នាំ2016ផ្នែកសម្ដែងលហូតមកដល់ពេលនេះគឺខ្ញុំបានទទួលពានលេខ1ទៀតគឺគណៈវិធិសង្វៀនមហោបគឺផ្នែកធ្វើមហោបបាទសម្រាប់រដូវកាលទី3បាទបន្ទាប់ពីខ្ញុំបានពានរង្វាន់លេខ1ពីគណៈវិធិសង្វៀនមហោបនេះមកក៏ខ្ញុំមានកំរោងក្នុងការបើកនៅអាជីវកម្មក៏ដូចជាភូច គណនេយដ្ឋានដែលខ្ញុំបានបិទកឡងមកនេះសាជាថ្មីផងដែរតែយើងអត់ទាន់បានច្បាស់ពេលវេលាហើយនឹងពេលណាឯអ្វីដែលសំខាន់ទៅទៀតនោះគឺខ្ញុំចង់ឲ្យជំងឺកូវីដ19នេះគឺវារលាយផុតពីពិភពលោកយើងទៅឲ្យអស់សិនទើបខ្ញុំគិតសាជាថ្មីឬក៏រយៈពេលយូរទៅមុខទៀតទើបខ្ញុំបានសម្ racht នឹងធ្វើវា ព្រោះគ្រប់បែបយ៉ាងគឺជាក្តីសម័យរបស់ខ្ញុំអឺខ្ញុំស្រឡាញ់នៅផ្នែកចងភៅគឺនៅផ្នែកធ្វើមហោបជាពិសេសមុខមហោបរបស់ខ្មែររបស់យើងនរតែម្ដងអញ្ចឹងអឺខ្ញុំនឹងយកពិនរង្វាន់នេះឲ្យក៏យក អ្វីដែលខ្ញុំចេះស្នាដៃរបស់ខ្ញុំគឺបកើតឬកបើជាហាងមួយសម្រាប់ខ្លួនឯងហើយក៏ជាស្ដីក្តីសម័យរបស់ខ្ញុំបន្តទៅមុខទៀតដែលខ្ញុំបានផ្អាវីមកកន្លងមកនេះសូមជម្រាបផងដែរថាលោកឈួនពលឺមានអាយុ29ឆ្នាំមានស្រុកកំណើតនៅខេត្តកណ្ដាលដែលលោកបច្ចុប្បន្នគឺជាតារាសម្ដែងនិងជាតារាបង្ហាញម៉ូតហើយលោកក៏បានឆ្លៃទៅជាម្ចាស់ជេលីភីលេខ1រដូវកាលទី3 ໃນកម្មវិធីសិង្ហវៀនមហោបໄດ້ធ្វើការប្រកួតបដាច់ព្រាត់ការពីថ្ងៃទី7វិច្ឆិកាកន្លងទៅដោយលោកបានទទួលបានប្រាក់រង្វាន់ចំនួន20លានរៀលហើយក៏ចង់បយៈជូនទូលទេសនិកជនបន្តិចដែរថាលោកឈុនពន្លឺក៏ធ្លាប់បានទទួលបាននូវពានរង្វាន់ A World of Best Actors Star Zeus 2016របស់ប៉ុស្តិ៍ទូរទស្សន៍អប្សរាផងដែរ